안녕하세요. សូមជម្រាបសួរបាទរីករាយជួបគ្នាជាថ្មីជាមួយនឹងការសិក្សាអំពីការបំលែងកិរិយាសព្ទឬគុណនាមទៅជាទម្រង់អយោវិញម្ដងបាទតើពាក្យបែបណាដែលយើងត្រូវលុបថាភ្ជាប់អយោបាទឥឡូវសូមអញ្ជើញមកតាមដានទាំងអស់គ្នាកិរិយាសព្ទឬគុណនាមដែលបញ្ចប់ដោយស្រៈក្រៅពី a ឬ o ហើយមានផាត់ឈិមយើងត្រូវលុបថាចេញរួចថែមអយោបាទតោះសូមអញ្ជើញមកតាមដានជាមួយគ្នាស្រាយ 풀다 풀다 풀어요 풀어요 웬 길다 길다 길어요 길어요ធ្វើឬបង្កើត 만들다 만들다 만들어요 만들어요 쓰다 뱉다 뱉다 뱉어요 뱉어요 크민ឬមិននៅ 없다 없다 없어요 없어요 បាទឥឡូវនេះសូមយើងមកអនុវត្តបង្កើតប្រយោគជាមួយគ្នាក្មេងនោះគ្មានផ្ទះទេ그 아이는 집이 없어요. 그 아이는 집이 없어요. បាទឥឡូវសូមអញ្ជើញមកមើលប្រយោគមួយទៀតក្មេងនោះមិននៅផ្ទះទេ그 아이는 집에 없어요. 그 아이는 집에 없어요. បាទប្រសិនបើបងប្អូនមានចម្ងល់ក៏ដូចជាចង់ចេះពាក្យថ្មីបន្ថែមអាច comment នៅខាងក្រោមនេះបានបាទសូមអរគុណចំពោះការតាមដានសូមបងប្អូនជួយចុច like follow ឬ subscribe រួច share បន្តដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណ감사합니다